ខ្ញុំហ្នឹងហ្នឹងក្រដាស់ហ្នឹងបងមានច្រើនហ្នឹងបងបាទគាត់មានច្រើនហ្នឹងតាដោថ្មីបាទមួយទៀតខ្ញុំដោតញោមហ្នឹងមួយខែដោរហូតយើងទៅទិញណាវិញមកទិញពីខ្ញុំហ្នឹងឯងអ្នកលក់គាត់អ្នកផលិតគាត់អញ្ចឹងអានេះដូចវានៅក្នុងស្រោមបងគេមកនេះសំណុំវាហ្នឹងហ្នឹងដល់ទឹកឆ្នាំឯងបាទបាទសួស្ដីម្ដងទៀតហើយដាច់ទី3ដងហើយអស់ថ្មផងអីផងដែលកត្រែកកត្រាក់ដើរវិចតែកត្រកអញ្ចឹងយើងវាសាធិរាយម្ដងសាធិរាយក៏វាដូចតែគ្នាហ្នឹងវាកាសុំកាបូណាតត្រីបង្ហាយទៀតបាទនេះគេថាអាក្លីលីធីចំដល់ពេលដាក់ចូលកត្រកបច្រាស់វិញព្រោះតពីក្រោយតដាក់ពីក្រោយវិញអីវិជ្រាអូខេវិជ្រាបានសួស្តីជួយ share អ្នកមួយផងដើម្បីបាន view ឲ្យបានអីគេ10 10អឹម1 view អីគេ free ឲ្យគេចេះអីគេដូចជា live មែនទេចុះតម្លៃបាទឬសូម្បីគេ1900មួយគ្រាប់ហ្នឹងហ្នឹងបកងអូខេចុះ5ដុល្លារ1គីឡូបកងបកងមួយគីឡូ30ដុល្លារអឺបានទេអីគេមកខេលក់តែ1គីឡូ10ដុល្លារឲ្យនេះចឹងតែណាប់ហ្នឹងទិញតាមឡាយបាទនេះគេទិញតាមឡាយបាទនិយាយលេងទេណាតិចមែនតេហ្នឹងងាប់បណ្ដោយមានប្រកងណាឲ្យបាទទិញតវិគេផងចាប់ហ៎អញ្ចឹងបាទឥឡូវខេយើងវាស់សាធិរាយទឹកហ្នឹងលក់អីលក់ដាច់អត់ចឹងនេះទឹកហ្នឹងមិនកើទឹកតែកើទឹកមួយទៀតឡើយអញ្ចឹងយើងមុននឹងវាស់ទឹកយើងក្លុកកៅលាងស្អាតស្មោះអានេះយកទឹកគីបនៅបាត់ដបងឯងបាទដឹងគេហៅទឹកអីទឹកម៉ាស៊ីនទៅទឹកគីបខ្ញុំដឹងដែរគេបាញ់ក្លូរ៉ូហ្វីលហើយមែនអត់លុយយើគេបាញ់អានេះគេទឹកគេដាក់ក្លោហើយដាក់អូទឹកដាក់មេរោគនិយាយមករៀនតាយ៉ាអ្នកចាំបកងដូចគ្នាចូលមើលមុនគេទៀតណាចាំតាមដានខ្ញុំហ្នឹងអត់តាមដានទៅក្រៅអូខេមាននាំដែរទៅសោះឃើញខ្ញុំឡាយវិញចាប់ដើមតាមដានខ្ញុំហ្នឹងហើយអរគុណដែលជួយតាមដាននិយាយលេងណាតិចខឹងតែខឹងឈប់មើលហ្នឹងបោកទូរស័ព្ទចោលហ្នឹងចំណេញទូរស័ព្ទមួយទៀតអូខេអរគុណហ្នឹងហើយដែលជួយមើលជួយសាឡាយជួយ share ហេងសួយអត់ share របស់ខ្ញុំផងហ្នឹងខ្លាចគេមកទិញប្រកងពីខ្ញុំមកវិញក៏មិនដឹងដែរនិយាយលេងងល់បងហ្នឹងហើយហ្នឹងហើយជួយ share ខ្ញុំមួយផងពេលខ្លះដល់ពេលគាត់សេទៅវាប៉ះប៉ាល់ដល់ខ្លួនគាត់មែនទេគាត់គិតថាអេអញទៅសេវាទៅគេទៅទិញពីវាហ៎អាឡែងទិញពីឯងខំលក់ដែរមិនបានគាត់ទៅបាទអ្នកខ្លះគេទៅទាំងស្របដល់គ្នាចេះអ្នកខ្លះគេទៅចេះគេព្រីចេះបាទលោកយើងបាត់ហ្នឹងហើយសង្គមមនុស្សយើងសពថ្ងៃគឺអញ្ចឹងយើងមិនអាចប្រែប្រួលបានទេវាត្រូវតែអញ្ចឹងសบายអត់មែនទេបាទអូខេអាចឹងមកម៉ែកូនឡាយវីដេអូមួយម៉ែអូខេអញ្ចឹងនេះអាកលាំងលិទ្ធីអាកលាំងលិទ្ធីនេះបន្តិចទៀតដែលខាងដែលវិនិយោគនៅថៃគេមកផលិតទៅខ្មែរហើយបាទឥឡូវនេះគេលក់អ្នកខ្លះទៅគេលក់ក៏មួយឈុតទៅ20ដុល្លារទៅខ្ញុំលក់24នៅតែ24ដដែលហ្នឹងមែនទេអ្នកដែលលក់20ហ្នឹងខ្ញុំដឹងថាគេយកមកបែបម៉េចខ្ញុំមិនដឹងទេ
តិចទៀតខ្ញុំថាបើមិនមែនបើសិនទេខ្ញុំកំពុងតែផលិតនៅវត្ថុធាតុដើមដើម្បីផលិតទឹកថ្នាំមួយនឹងអញ្ចឹងដល់ពេលយើងផលិតបានយើងនឹងលក់ឲ្យជាកសិករយើងចំនួនថោកបំផុតតែម្ដងហើយសុយអាចប្រហូតទៅដល់ត្រឹមតែមួយឈុតនឹងត្រឹមតែ5ដុល្លារក៏មានដែរឬក៏7ដុល្លារក្នុងមួយឈុតនឹងវាជារឿងអនាគតទេតែបើសិនជានៅតែបច្ច្រាស់បច្ច្រែងអត់សម្របសម្រួលគ្នាអញ្ចឹងទៀតខ្ញុំនឹងថាជួយគាត់បែបមិនទេឬក៏ខ្ញុំធ្វើអញ្ចឹងទៅគេថាខ្ញុំជួយតែខ្លួនឯងហ្នឹងដំបូងអ្នកទ្រឹស្ដីរៀងរៀងខ្លួនអូខេឥឡូវអានេះវិធីវាស់កាល់ស្យូមកាបូណាតនៅក្នុងទឹកតើកម្រិតកាល់ស្យូមកាបូណាតក្នុងទឹកហ្នឹងវាប្រាប់ល្អិតល្អន់នៅក្នុងនេះហើយគេប្រាប់ថាអញ្ចឹងបើសិនជាយើងបន្តទៅមកត្នោបន្តគេឲ្យយើងគុណនឹងដល7តែយើងគុណដល់នឹងច្រើនតែលោនិយាយយូរទៅទៀតតែលោវាពិបាកស្ដាប់ណាស់អំប្រុសស្រីសុខសប្បាយទេសុខសប្បាយអត់បងសុខសប្បាយតាហ្នឹងហើយគាត់សុខសប្បាយទេនេះអញ្ចឹងគឺយើងបន្តអានេះចូលមួយដំណក់អាហ្នឹងវាគ្រាន់តែជាហៃដ្រូអាកូលីរីធីអញ្ចឹងយើងបន្តនឹងមួយដំណក់ទៅវានឹងប្រែពណ៌ទៅជាពណ៌ខៀវចាស់បាននឹងប្រែពណ៌ទៅជាពណ៌ខៀវចាស់ហើយនេះហ៎ឥឡូវដល់ពេលមើលទឹកមកពីរតនគិរីយើងមើលមិញហ្នឹងទឹកហ្នឹងចឹងយកទឹកហ្នឹងលេងកាសិនអ៊ីហ៎ទៅនៅខោរំខានណាអូមកឡានរកាទេឡូរៀបសួរទៅមកស្រួលឡូអឡូលើកបងបងចឹងបងឯងចេញមកថ្ងៃ10មកទេបងយកពតអូអត់ទេបងកំតន់អីថ្ងៃទី10អត់បានចេញទៅទេបាទអញ្ចឹងបញ្ជាក់ប៉ុណ្ណឹងកំតន់មកអីថ្ងៃទីអូកំញ៉ោតន់បានទៅទេប្រហែលជាថ្ងៃទី16វិញថ្ងៃទីម៉ោងបង16 17របត់ប៉ុណ្ណឹងឯងបាទបាទបងមកខែគាត់បាទខែគាត់អញ្ចឹងអមិញទឹកនេះទឹករតកអានេះទឹកនេះទឹករតនគិរីរត់ដូចគ្នាអត់ទេរតនគិរីមិនទឹករត់ទេនេះទឹកគេថាទឹកនៅក្រោមដីមិនដឹងក្រោមដីតាណាឬក៏ម្ដងស្នប់ឬក៏ម្ដងចេញខ្ញុំមិនដឹងដែរដល់ក្រោមដីផ្ដាំចេញពីរោបាទដឹងតែផ្ដាំចេញពីរោហើយមិនដឹងពីរត់មិនដឹងពីរត់ណាគិរីមិនដឹងមួយណាឥឡូវអាមួយនេះមកត្រក់អានេះមកត្រក់ដែរចាំមើលគ្រាន់តែទឹកពីរហ្នឹងក៏វាខុសគ្នាដែរបាទបាទមិនចឹងហ៎អូខេមើលពណ៌ចឹងខុសគ្នាខុសគ្នាឆ្ងាយបាទខុសគ្នាខុសតំបន់ខុសពណ៌ដែរមិនមែនទេដោយសារវានៅក្រោមដីក៏មិនដឹងឬក៏ដោយសារវាទឹកហូរក៏មិនដឹងយើងក៏ដឹងទេអញ្ចឹងទឹកថ្នាក់មួយនេះយើងបន្តទឹកថ្នាក់មួយនេះវាមានតួនាទីដើម្បីឲ្យប្រែពណ៌ទីពណ៌ហ្នឹងទៅជាពណ៌ស្លាទុំឬពណ៌ផ្កាឈូកចាំមើលអាដំបងរណគិរីយកដាក់តាមមកត្នោទៅហ៎ឡាក់មកតំណក់ភ្លីបាទប្រែពណ៌បាទអញ្ចឹងពី1តំណក់ទៅដល់4តំណក់យើងនិយាយកាត់ទៅណាខ្វះការជុំកាបូណាតបើយើងនិយាយពេញអីយ៉ាបើយើងនិយាយឲ្យពេញតែខ្វះការជុំកាបូណាតបើយើងនិយាយកាត់ទៅផ្សេងនឹងនិយាយត្រូវខុសហ្នឹងណាខ្ញុំនិយាយថាខ្វះសារធារ៉ែពី1ទៅ4តំណក់អញ្ចឹងមួយណាក៏ត្រូវដែរមិនដឹងថាត្រូវនឹងស្អីត្រូវដំបងឬត្រូវនឹងអាហ្នឹងខ្ញុំមិនដឹងទេ
ចឹងយើងត្រូវចង់គាត់តែចាំទុកផែនចេះឲ្យតែយើងធ្វើបាននៅចន្លោះ2 3តណៈទៅ7តណៈប្រែពណ៌អាហ្នឹងដឹងតែចាំកើតហើយក៏ប៉ុន្តែនៅក្នុងសភៅគេប្រាប់ផែនចេះពី1ទៅដល់4តណៈខ្វះសាធិរាយពី5ទៅ7តណៈល្អបំផុតពី8ទៅ10ជាងលើសសាធិរាយតែចាំទុកតែប៉ុណ្ណឹងទៅបានបើពងកញ្ចក់ពី3ទៅ7តណៈអាចប្រើការបានចាំមកមួយនេះមកតណៈយើងក្លុកសិនធ្វើឲ្យដូចខ្ញុំទៅណាបាទមិនធ្វើខុសពីខ្ញុំយើងបញ្ឈរចេះជួយត្រង់មកចាំយើងច្បាច់ពីណាបាទពីក្លុកឃើញដូចខ្ញុំចឹង3យើងក្លុក4ចាំក្លុក5ប្រែពោអញ្ចឹងពី5ទៅ7តណោះល្អបំផុតមែនទេចិត្តទឹកគេធ្វើបានឯហ្នឹងអញ្ចឹងមានអ្នកខ្លះថាចុះយើងប្រើទឹករត់ទៅមិនស្រួលវាត្រូវឯហ្នឹងដាក់កោខ្ញុំម៉ែច្រាំលឺប៉ក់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 ញ៉ាំបដាខ្ញុំទៅម៉ែរត់ទៅទៀតហើយដាក់កោអញ្ចឹងយើងគិតមកអានេះល្អបំផុតឯហ្នឹងដល់ពេលអានេះមកតណក់ប្រែពណ៌អញ្ចឹងយើងធ្វើមិនអញ្ចឹងបើសិនជាយើងចង់កុំឲ្យវាខ្វះកាល់ស្យូមកាបូណាតយើងដាក់កាល់ស្យូមកាបូណាតហ្នឹងមកដែលផលិតពីសបកខ្យងសបកខ្ចៅសបកលីសបកក្រំហ្នឹងបើសិនជាមួយតំណក់ប្រែពោដាក់10គីឡូក្រាមក្នុងទឹក1600ម៉ែត្រគីបទៅសេទៅបាទអញ្ចឹងបើ1600ម៉ែត្រគីបអាចបើដីយើងដីទឹកជំរាបថ្មីទៅអញ្ចឹងកុំភ្លេចវាអាស្រ័យទៅលើកត្តាដីកត្តាទឹកទៀតមិនចិត្តតែដាក់ហ្នឹងទេបើដីយើងដាក់ទឹកបាត់ដល់ធ្វើមិនទៅចប់តាអញ្ចឹងតើអាស្រ័យលើកត្តាដីកត្តាទឹកទៀតនឹងសម្រាប់សាធិរាយអញ្ចឹងយើងដាក់ចូលបន្តិចមកប្រែពោអត់បាទបើដាក់តន្តិចដែរបាទដាក់ឲ្យទៅឃើញដាក់មិនដាក់មកតណៈប្រែពោដាក់10គីឡូក្រាមក្នុងទឹក1600ណាបងនេះដាក់នេះមកបាទចូលដែរចូលចូលក៏ចូលដែរតើក្លុកក៏យូរតែតិចពេកមែនណាចូលតិចពេកមែនណាអឡោបងចង់នេះតន្ត្រីអាណាតិចទៀតមកបងឲ្យបានចូលទៅនឹងតិចទៀតមកបងឲ្យឃើញកន្លែងលក់ត្រីហ្នឹងអត់ចាប់ការទៅណាដល់កងបានបានលក់ត្រីនេះឡើងប្រែពណ៌ឃើញស្វាយពីមួយទៀតប៉ុណ្ណឹងកាបូនកាបូណាតមួយក្រុងប្រហែលបងកាល់ស្យូមកាបូណាតមួយក្រុង10គីឡូក្រាមលក់20ដុល្លារសម្រាប់កាល់ស្យូមកាបូណាតសុទ្ធ 100% តែបើសិនជាកាល់ស្យូមកាបូណាតដែលផលិតចេញពីកបោសអានឹងខ្ញុំអត់និយាយទេតម្លៃផ្សេងបាទចាយលុយគេឲ្យវាឡើងឡើងវិញចាំបើសិនជាវាលើសវិញឧទាហរណ៍ទឹកណាដែលលើសត្រូវទឹកណាដែលលើសមកពីណាទៅក្នុងថាជំនាញដល់ទឹកលើសគេយកមកពីណាទេមិនចាំដល់គេអត់អត់បានមកពីផ្ទះអត់បានដាក់ទឹកណាទឹកនេះឲ្យលើសសាច់ទឹកនេះឲ្យលើសមកតើមកទឹកនេះហ្នឹងឲ្យលើសវិញមានទឹកលើសមានទឹកខ្វះ
ចាំមកទឹកលើបងខ្ញុំចង់បាន1ដបមកវ៉ាស់រ៉ែបង្កាត់កង្កែបបានតាមកឈុត12ដុល្លារអូច្រឡំមួយចំហៀង12ដុល្លារមកឈុតវិញ24ថ្លៃឡានថ្លៃផ្ញើខ្លួនឯងខ្ញុំមកបាត់គិតទេអញ្ចឹងណាចាំមើលទឹកនឹងតាលេះពិតប្រកបអត់អញ្ចឹងយើងបន្តអានេះចូលមកត្រកសិនខាតបាទមានអីទៅខាតគាត់អ្នកលក់អស់ទៅគោកអ្នកលក់ទឹកថប់ខ្ញុំយកលុយស្តុបទុកក្នុងប្រាក់ហ្នឹងបាទខ្ញុំលក់24ដុល្លារហើយបើខ្ញុំបរិញ្ញរាល់ថ្ងៃហ្នឹងថ្ងៃណាទៅចង់បន្តបានមួយអាទិត្យផងអស់ចង់មួយដបមួយឈុតមួយឈុតដែរហ្នឹងគឺចំណេញអីអត់ផងអត់ចំណេញមកហ្នឹងតែខ្លះគាត់អត់ជួលខ្លះអានេះលក់ថ្លៃជាងគេចុះបើខ្ញុំយកតាមនេះមកហ្នឹងបើខ្ញុំរត់ពន្ធហ្នឹងខ្ញុំមិនដេកាប់ដាវមកហ្នឹងបន្តកាប់ដាវវាស្រួលលក់ខ្ញុំលក់តែមួយឈុតតែ5 10ដុល្លារខ្ញុំលក់កាននេះនេះមែនតែខ្ញុំអត់កាប់ដាវមកធ្វើមិនតែអញ្ចឹងតាំងត្រាប់ប្រន្តែរបស់អីក៏ដែរគេគិតតាំងពីយើងលក់បានប៉ុន្មានអីប៉ុន្មានគេយកប៉ុន្មានភាគរយនៅនឹងទៀតអញ្ចឹងយើងបន្តទៅមើល1 2 3 4 5 6 7 8បាយឆោបបតោ28ទៅ10តណក់ប្រាក់ប្រែពោខ្វះសារធារៈនេះ8ទេមិនតាន់បានប្រែពោប៉ុណ្ណឹងចឹងលើសហ្នឹងលើសទៅបាទដល់ពេលលើសចឹងទៅធ្វើម៉េចបាទលើសសារធាតុចាស់បាទទឹកហ្នឹងខ្ញុំដូចជាគេថាមកពីអូតកោះមានតណាតណៃក្លិចច្រើនគ្នាបិចឥឡូវជាមួយលើសវិញយើងបន្សាប់ដោយអាស៊ីតវិញមកបន្តមកជ្រោចខ្ញុំពោអីមើលហើយនេះតិចតិចជាមួយតបតអនុវត្តសួរខ្ញុំម្ដងបងអាហ្នឹងគេតលាក់ដសាអីគេយកអីគេមកតលាក់បងមានកបោតលាក់អាស៊ីតអត់មកបងមកមានកបោតលាក់អាស៊ីតចាប់ដាក់សួរខ្ញុំទៀតហើយអានេះវ៉ាពេហ่าបាទអានេះវ៉ាកាស៊ីមកាបូណាកាស៊ីមកាបូណា2នេះ2ដល់បាទនេះវ៉ាសាធិរ៉ែបាទវ៉ារ៉ែចាប់ពេហ่าហ្នឹងជាអាស៊ីតពេហ่าសម្រាប់វ៉ាអាស៊ីតបាទអឺណឺតឬក៏បាទអញ្ចឹងបាទយើងធ្វើទឹកលើកទី1យើងត្រូវវាស់ pH សិនហើយបងទោះបីវាស់សាធារ៉ែមុនក៏បានធ្វើមិនឲ្យនៅចន្លោះពី3ទៅ7តណក់ប្រែពណ៌បើអត់ប្រែពណ៌ទេយើងធ្វើថ្មីបើអត់ប្រែពណ៌ទេយើងដាក់នេះមែនទេតែយើងដាក់ចំនួនប្រមាណតណក់ឬក៏ប្រមាណគីឡូប្រមាណលីត្រដើម្បីឲ្យវាប្រែពណ៌នៅចន្លោះពី3ទៅ7តណក់ប្រែពណ៌ធ្វើមិនទេប្រើគ្រូច្រើនណាទៅប្រើគ្រូច្រើនស្លាប់ហើយចុះមិនត្រូវឲ្យផ្សេងអាណាកម្រិតទៀបជាងនឹងមកយកអាស៊ីតនីត្រីតធម្មតាមកបំវូបន្តិចមួយហ្នឹងលេងមួយទឹកទឹកធប់ដាក់មកបំវូឡេះទឹកខ្វៃបានទេបងជួយអាខ្ញុំនិយាយរអស់រិញហ្នឹងតាំងពីយូរពីយេមកអញ្ចឹងឥឡូវតែនិយាយទូរស័ព្ទអញ្ចឹងតែក្រោយតែបិទកបាហោះដូចខ្ញុំមិនត្រូវទឹកខ្វ
ម៉ៃហាអាស្រ័យគេសាច់ជូរអីអូមែនអូរោគសួររឿងលើសហើយតែចាំស្ដាប់បន្តសិនខ្ញុំវានេះអត់សោះតន់ហើយអូខេបងលើសហើយបងតន់ហើយបើសិនជាលើសខ្លះខ្លះបាទបើសិនជាលើសយើងរមមើលអាស៊ីតដាក់មកបើចង់ដឹងច្បាស់មែនទេទៅសួរគ្រូដែលដាំបន្លែដាំតំណាំไฮโดรโปนิกមកគាត់មានអាស៊ីតបើគាត់លក់ហើយទិញតែមួយកានមួយកានតែ50ដុល្លារទេពូតំបងតំបងថាវាសឹកបើបើសិនជាវាខ្វះបាទខ្វះឯដាំ10គីឡូក្នុងទឹក16000ម៉ាត្របើសិនជាអាស៊ីតបាទយើងដាក់កាល់ស្យូមកាបូណាតក្នុងទឹក1600ម៉ែត្រគីបដាក់នឹងម្ដងហើយដល់ពេលវាស់នេះឃើញថាខ្វះទៀតដាក់ម្ដងទៀតឬក៏វាឥឡូវយើងនិយាយចេញបើវាខ្វះហើយបើវាខ្វះយើងដាក់ត្រឹមតែ4 ពេហាមិញឧទាហរណ៍នេះមិញហ៎មែនទេខ្វះ 4.5 មែនទេនិយាយចង់ដល់ដុល្លារ 16.5 ដាក់10គីឡូក្រាមក្នុងទឹក1600ម៉ែត្រគីបដោយសារនឹងរូបមន្តទេចុះបើពិតប្រកបបើត្រឹមតែ6ឬក៏5ធ្វើមិនទៅឡោបងចែកបាទអញ្ចឹងតែយើងធ្វើមិនលើកលុយបានទៅដោយដឹងថាការស្យូមកាបូណាតកម្រិត pH វា 9.5 តែចុះបើសិនតែ pH ត្រឹមតែ 4.5 គេឲ្យតម្លាំង 16.5 គេដាក់ទៅ10គីឡូក្នុងទឹក1600ម៉ែត្រគីបវាបថយវិញបាទបថយមែនតើបថយមានន័យថា5 8 9ហ្នឹងហើយតើយើងចែកឲ្យត្រូវបាទបើចែកមិនត្រូវតើយើងស្មានឲ្យត្រូវបើស្មានមិនត្រូវតើយកទឹកម្ដងទឹកបងទឹកបលេទៅបងមិនចឹងសួរខ្ញុំបដាក៏បានខ្ញុំមានរឿងខាងនោះថាតបងយើងវាស់អានោះបើសិនជាវាថា4.5យើងដាក់នឹងម្សាហើយប៉ុន្តែយើងវាស់រ៉ែម្ដងទៀតត្រូវដាក់ម្សាទៀតប៉ុន្តែផ្សេងគ្នាតែដាក់នេះពីឥឡូវយើងនិយាយវិញអាមួយនឹងយើងដាក់ជាមួយគ្នាបានបើសិនជាយើងវាស់ទៅរ៉ែរ៉ែបានតែប៉ុណ្ណោះអីអញ្ចឹងយើងដាក់10គីឡូក្រាមក្នុង1600ម៉ែត្រគីបមិនដាក់ថែមទេឥឡូវយើងនិយាយព្រមទាំងអស់គ្នាខ្ញុំនិយាយមួយផ្សេងគ្នាទាំងអស់មែនទេទីមួយខ្ញុំនិយាយ pH បើសិនជា pH វា 4.5 ដើម្បីតម្លាំងអដ6.5គេដាក់10គីឡូតែប៉ុណ្្នឹងឯងតែបើសិនជាមួយនេះមកតំណក់ប្រែពោគេឲ្យដាក់10គីឡូក្រាមក្នុងទឹក1600ម៉ែត្រគីបដល់ពេលដាក់ទៅសួរថាអានេះវាឡើងអត់វាលើសអត់អញ្ចឹងតើចង់ដឹងតើយើងយកអានេះសាកល្បងមើលសិនឥឡូវយើងដាក់ក្បាលក្នុងអានេះបន្តិចមើលមើលហើយយើងក្លុកមើលអានេះឡើងនោះឡើងតែអត់ឥឡូវយកដាក់មើលឧទាហរណ៍មើលណាតាមនេះបងហ្នឹងហើយប៉ណ្ណេះហ្នឹងច្រើនពេកខ្ញុំដឹងបាទមើលតើវាឡើងទាំងពីរដែរអត់បងនិយាយលឹះរ៉ែឲ្យជាប់មកអូខេលឹះរ៉ែឲ្យជាប់បើលឹះរ៉ែយើងដាក់អីគេយើងដាក់ទៅឆ្មាមិនមែនទៅឆ្មាទេតែនិយាយតែទៅឆ្មាមាត់ខុសហើយយើងរកអាស៊ីតមកដាក់មកអញ្ចឹងបើសិនជាលឺរ៉ែតតទៅយើងរកអាស៊ីតមកដាក់នេះខ្មៅពេកហ្នឹងណាអត់ខ្មៅយន់នេះវិញដែរណាឥឡូវយើងវាស់ pH មុនចុះច្បាច់ pH ចូល3ដំណាក់មកបាទដាក់ចូលមក3ដំណាក់ណាស
សួរអមិញបញ្ហានៅតែនេះហ្មងនេះលើសួរតឡើងហ៎បាទឡើង6កន្លះ7ហ្មងនេះឥឡូវយើងវាស់នេះម្ដងវាស់សតិរាម្ដងតើវាឡើងដែរអត់តាមកចឹងយើងដឹងអមិញទឹកនេះខ្វះទាំងអស់មែនទេនឹងក្លឹបបាទហើយយើងបន្តនេះចុះណាប្រហែលត្រឹកអត់ប្រែពងបាទបងហ្នឹងហើយបងតាត់បាននិយាយទេទីនិយាយឡើយ1ប្រែណាពីរប្រែណាប្រែបាទអញ្ចឹងវាខ្វះបន្តិចមែនទេចាំមើលទូទៅទៀតវាបាត់ទៅវិញអត់អញ្ចឹងវាអត់តាន់លំនឹងភ្លាមៗវាអត់តាន់ដឹងតើតារីប្រែជា3ថ្ងៃទៅ10ថ្ងៃមែនទេអញ្ចឹងមិញតាមបត្រកប្រែពូមែនទេនេះនៅ2ត្រកចុះយើងថែមទៅទៀតទៅមែនទេយើងបានគុណចៃអត់បានគុណមកមែនទេអញ្ចឹងតើយើងបោកដកគុណចៃត្រឹមសិនបើសិនជាអនុវិលឹះអញ្ចឹងតើតែយើងទម្លាក់ដល់សូនទាំងអស់មួយណាក៏សូនដែរអញ្ចឹងបើសិនជាសាធារណលើអញ្ចឹងតើយើងទម្លាក់ឲ្យសូនទាំងអស់ទាំងអស់មកទាំងបេហាទាំងសាធារណទម្លាក់ចុះអស់លិចរួចទៅចាំយើងដាក់សាថ្មីដាក់ទៅ10គីឡូក្រាមក្នុងទឹក1600ម៉ែត្រគីបមកអញ្ចឹងវានឹងឡើងអូតូទៅខ្លួនឯងណាជាងទឹកដូចខាងត្រូវទៅវិញហោះពីនឹងបើចាប់ដើមប្រែព្រោះចាប់ដើមហាបាត់ទេតើដាក់3ត្រាក់បានឈប់ទៅណាមែនទេមិនបានខាតបាទនេះឃើញមកអញ្ចឹងយល់ហើយអមិញអានេះអាអីក៏អត់មានដែរមែនទេយើងដាក់ចូលដាក់តែមួយហ្នឹងសួរវាឡើងទាំងអស់ហើយបើតែយើងចូលបន្តក៏ថាអត់តច្បាស់បើថាអីអត់តច្បាស់តតែនេះពីពណ៌ហ្នឹងហើយពេលយើងវាស់ទាំងពីរបានពណ៌ហ្នឹងហើយអញ្ចឹងយើងយកហ្នឹងចាក់ចូលគ្នាទៅវាស់ទៀតអត់ទេចាក់ចូលអាហ្នឹងទឹកថ្នាំសម្រាប់វាស់ហ្នឹងតើយើងយកទឹកហ្នឹងទឹកដដែលដូចយើងលេងនេះទឹកនេះទឹកនេះទៅចាក់ចូលគ្នាតែអាហ្នឹងទឹកថ្នាំសម្រាប់ដឹងតាអាហ្នឹងមិនមែនថាយកធ្វើអែហើយចាក់ទឹកចូលពេញហើយយកទឹកមកវាស់ហើយបានផ្សំធ្វើដាក់ហ្នឹងអញ្ចឹងយើងធ្វើមានអាងមួយសម្រាប់ធ្វើទឹកហីបងអាត្រឹមត្រូវមុននឹងយើងធ្វើទឹកគ្រាន់តែយើងរៀនវាស់ទឹកយើងចំណាយសេះអញ្ចឹងចិត្តអស់1000ដុល្លារណាអានេះគ្រាន់តែញឹមនិយាយពីរឿងទឹកត្រឹមតែមើលវាស្មើនឹងប្រហែលគីបយើងថាទឹក10គីបចុះឧទាហរណ៍ទឹកឥឡូវយើងថាទឹក100គីបចុះទឹក100គីបយើងចំណាយអស់ចិត្ត1000ដុល្លារហ្នឹងគ្រាន់តែធ្វើសបនិមិត្តមែនទេអាងទី1សម្រាប់ដុសទឹកមកពីណាក៏បានដែររួចទៅយើងសម្រាប់មេរោគសិនអាងទី1មែនទេពេលថាសម្រាប់មេរោគទោះបីសាធារណៈទោះបីក៏ដោយក៏វាបាត់បង់ក៏វាទៅអស់ដែរអញ្ចឹងចាប់ដើមសម្រាប់មេរោគមួយថ្ងៃពីរថ្ងៃទៅចាំយើងយកមកដាក់អាងទី2ដើម្បីតម្លើងឬក៏តម្លាក់បើវាខ្វះទេយើងដាក់តម្លើងមែនទេដល់ពេលតម្លើងវាត្រូវតម្លាក់ត្រូវហើយយើងយកវាមកស្តុបទុកក្នុងអាងទី3សម្រាប់ចែកចាយយោទៅដាក់អាងនេះអាងនោះវាផ្សេងមែនអាបកងនៅក្នុងនឹងអីនៅក្នុងនឹងយើងដាក់តម្លើងកលិះអានឹងវាងាប់អាខ្ទេចអាទាំងអស់ហ្នឹងបាទអានឹងគ្រាន់តែតេសធ្វើខ្លួនឯងចង់មកយើងនិយាយថា1000ដុល្លារចុះអាចបើគ្មានលុយដាក់បន្តិចទេទៅធ្វើអញ្ចឹងមិនឆ្លាប់ហើយចុះបើលក្ខណៈដែលងាយស្រួលដូចបងយ៉ាងហ្នឹងយើងចាំលក្ខណៈងាយស្រួលដូចខ្ញុំអត់មានទេខ្ញុំមានអាងសពទឹកមួយឯងមែនឯងបាទមានមួយអញ្ចឹងហេតុអីខ្ញុំមិនធ្វើ3ទៅអញ្ចឹងខ្ញុំធ្វើទឹកនឹងដុសទឹកពីស្រះសួរស្រះខ្ញុំបានហើយបានហើយឡើងខ្ញុំយកស្តុបទឹកហ្នឹង
ខ្ញុំធ្វើក្នុងស្រះខ្ញុំហ្នឹងអញ្ចឹងតវ៉ាទឹកស្រះខ្ញុំដឹងតែបានតែម្ដងព្រោះតែខ្ញុំបូមដាក់លើអាងលើនេះបូមដាក់លើនេះបានខ្ញុំបរោទៅផ្សេងផ្សេងទាំងអស់មែនណាអញ្ចឹងទឹកយើងបានហើយយើងគាត់តែចែកចាយតាមអាងហ្នឹងហើយតែប៉ុណ្ណឹងអញ្ចឹងមូលហេតុដែលស្រះខ្ញុំធម្មជាតិបានហ្នឹងយើងដាក់អីគេខ្លះបងក្នុងទឹកស្រះហ្នឹងឥឡូវសុទ្ធតែស្រះយើងហ្នឹងវាបានយ៉ាងណាវាខ្វះឬក៏វាលើសភាគច្រើនទឹកដែលស្រះថ្មីគឺភាគច្រើនគឺល្មមតែម្ដងសម្រាប់ខេត្តបាត់ដំបងអ្នកបានជាខេត្តផ្សេងទៀតណាអញ្ចឹងស្រះថ្មីយើងបូមទឹកភ្លៀងដាក់ចូលស្រះថ្មីភ្លៀងដឹងតែបានលើកលែងតែស្រះចាស់ស្រះនោះវាមានផុសឬក៏វាមានដុកជាតិក្នុងទឹកច្រើនប្រភេទនៅក្នុងនោះបានវាឡើងបាក់អញ្ចឹងតាមតំបន់វិញជួនកាលឧទាហរណ៍ថាតំបន់ហ្នឹងគឺទឹកគេស្អាតហ្មងគឺយើងវាស់មកបានហ្មងអញ្ចឹងបងបានយើងបាយហត់ប្រសាមិនបាច់ហត់ថែមអីហ្នឹងហើយបានថាតើតើយើងមានកតាទឹកបើកតាទឹកយើងបានអូខេទាំងអស់ទាំងស្រុងហ្នឹងយើងបាច់ទៅធ្វើអីទៀតមែនទេអូយល់ហ្នឹងបានចាំឧទាហរណ៍ថាខ្ញុំសុំស្ងល់អីបន្តិចបងបានថាទឹកយើងហ្នឹងមកបោយបានពីដួសមកពីដឹងអាឡៃហ្នឹងដឹងថាមានគីមីប៉ុន្តែយើងត្រូវវាស់ឆ្លងកាត់អានេះមួយមុខតោះមកឆ្លងកាត់នេះសិនអញ្ចឹងឯងបងយើងត្រូវតែដឹងពេលហ่าហើយនឹងសាធារ៉ែនៅក្នុងទឹកឲ្យដឹងសិនអញ្ចឹងសាធារ៉ែកម្រិតប៉ុណ្ណាបងសាធារ៉ែកម្រិត3តណក់ទៅ7តណក់អាចប្រើកាបានឲ្យតែប្រែពណ៌អញ្ចឹងមួយនេះមិញវាមក2តណក់មិញអត់តាំងនេះវាអត់តាំងនេះរួចហ្នឹងតាំងប្រតិកម្មអស់ហ្នឹងដាក់មួយតណក់នេះដឹងតែឡើងរត់ទៅណាដឹងឡើងទៅណាអស់ហ្នឹងអញ្ចឹងត្រឹមត្រូវ3តណក់យីខោយល់ហើយបងយល់ហើយបាទអញ្ចឹងបើសិនជាយើងចង់តលាក់តើតើយើងចាំបាច់អីក៏បានគឺឆ្មៃឲ្យបានឲ្យវាធ្លាក់ចុះមកអស់សិនចាំយើងដាក់សារថ្មីទាំងអស់អញ្ចឹងយើងដាក់ត្រឹមតែអូម៉ាថានេះមកត្រាក់ប្រែពណ៌ទៅ3ពេ5វិទ្យាប៉ុណ្ណាក៏ដោយយើងដាក់ត្រឹមតែ10គីឡូក្រាមក្នុងទឹក1600ម៉ាគីតវាអាស្រ័យទៅលើស្ថានភាពដីស្ថានភាពទឹកទៀតអូយល់ហើយគេយល់ហើយណាបាទចាំឆ្ងល់ចាំស៊ូមកបងសុំមើលកន្លែងចាំបានហ៎ខ្ញុំមិនហាមណានៅលេងហ្នឹងទៅក្រោយដាក់ក្រោយទៅឃើញស្អែកដែរណាដាទៅដឹងតើបានជន់ថុកហើយខ្ញុំមកឲ្យមើលហើយនៅមើលឡើងមកព្រឹកទៅខាតាមើលដេកទៀតដាទៅដឹងតើបានជន់ថុកហើយដាទៅហ្នឹងហើយអាចយល់ខ្លះហ៎ដល់ពេលយល់អាចធ្វើបានតិចតួចហ៎ហើយអ្នកណាដែលសួររឿងចំណាយគាត់ថាខ្លួនឡើតាមពេលស្ដាប់ហើយគាត់ថាបើមិនមានស្រែមានស្រះគឺចង់ចិញ្ចឹមយកសាច់មិនបានត្រឹមត្រូវបើគ្មានស្រះស្រែចង់បានប្រកងសាច់ឬក៏ពួតប្រកងលក់គឺអត់បានតែម្ដងប៉ុន្តែអាងក៏បានប៉ុន្តែត្រូវចំណាយដើមទុនអាងចំណាយខាតរហូតបាទខាតរហូតបាទគាត់ថាផលដែលទទួលបានវាអត់ទាន់ចិត្តចិញ្ចឹមនោះស្រះនោះស្រែត្រឹមត្រូវចាំបើយើងជីកស្រះហើយយើងគាត់ទៅបូមទឹកទៅលាក់ហើយយើងទុកវាមួយរយៈយើងអាចប្រើបានហ្នឹងយើងចង់និយាយជាវិញទុកវាមួយរយៈហ្នឹងតើស្ថានដីយើងហ្នឹងប្រភេទដីអាស៊ីតឬក៏ប្រភេទដីសបោអាសូតឬក៏ប្រភេទដីសបោបាសឬក៏មិនទៀតយើងអត់តាំងដឹងផងណាអញ្ចឹងខ្ញុំអត់ហ៊ាននិយាយទេណាខ្ញុំយកទឹកមកវាតើតែកតាដីកតាទឹកយ៉ាងសិនតើយើងនៅតំបន់ណានៅពោធិ៍សាត់បើនៅពោធិ៍សាត់ភ្នាក់ច្រើនវាអត់សូវមានអាសូតទេអញ្ចឹងចន្លោះពេលហាប្រហែលជាខ្ទង់6កន្លះហ្នឹងឯងអញ្ចឹងបានតែម្ដងអត់មានបញ្ហាទេសម្រាប់ទឹកនៅលើដីបាទខ្ញុំបាននិយាយទឹកទៅក្នុងដីទេតែនិយាយទឹកក្នុងដីទេបាទជ្រួលច្រឡំទៅថាអញ្ចឹងវាអាស្រ័យទៅ Telegram ដីនៅត្រង់ណាបាទអញ្ចឹងបងសុំសុំគិតថាយើងចាបាត់ខាងងាយធ្វើបាត់ងាយនិយាយថាតើតុងនឹងពោះទឹកហ្នឹង
ដើម្បីឲ្យងាយស្រួលដំបងគេថាដំបងក៏យើងរៀបរាប់ថាយើងត្រូវវាស់បញ្ហាព័ត៌នេះហើយបន្តមកវាស់រ៉ែបាទអញ្ចឹងបើយើងថាចង់ដំបងឲ្យងាយស្រួលមិនថាយើងតម្លាក់ឲ្យវាសូនទាំងអស់យើងចាប់តាមវាស់មកថ្មីហ្នឹងហ្នឹងហើយហ្នឹងតម្លាក់សូនទាំងអស់បាទនោះគាត់និយាយមិញគាត់ថាដាក់ក្រូចឆ្មានិងទឹកខ្មេះដាក់ច្រើនទៅទឹកស្អុយឃុំក្លិនមានអវ័យរបស់ផ្សេងទៀតដាក់ទម្លាក់អត់គាត់និយាយមកណាគាត់សួរយើងល្អមែនតើឥឡូវយើងគិតមើលពេលដែលដាក់ទឹកស្អុយរលួយមែនទេអញ្ចឹងដោយសារកត្តាអីបានស្អុយរលួយបាទអញ្ចឹងក៏ដាក់មានចំនួនកំណត់ផងហ្នឹងហើយដាក់ហ្នឹងដាក់មិនមែនទឹកនឹងផងដាក់ហ្នឹងគឺទឹកគេថាទឹកងប់អញ្ចឹងដាក់ទៅវាស្អុយរលួយទៅកាត់ជាស្លែទៅកាត់ជាអីផ្សេងអញ្ចឹងបើស្នេហ៍ចង់រក្សាលំនឹងវាតតែយើងវាយទឹកនឹងឲ្យទឹកនឹងវាមានលំហឲ្យទឹកនឹងមានចលនាអញ្ចឹងបណ្ដឹងអាចធ្វើកើតនឹងបងហ្នឹងហើយបងឯងអាចយកទឹកនឹងវាយវាឲ្យវាមានចលនាបើស្នេហ៍បងឯងដាក់ទឹកទៅតាមកន្លែងហ្នឹងអញ្ចឹងសួរទឹកនឹងវាងាយជំរាបទៅណាត្រីផ្សេងអត់ទេអញ្ចឹងវាខ្លាចទៅស្អុយរលួយតែម្ដងខូចគុណភាពតែម្ដងអញ្ចឹងពេលដែលយើងដាក់តតែមានចលនាទៀតអញ្ចឹងហើយបានយើងថាមានស្រះ1ស្រះ2ស្រះ3ដូចអាងនេះអាង1អាង2អាង3យើងមិនចេះតែធ្វើធ្វើណាចាំបើគាត់មានតែអាងតែមួយដាក់ទៅស្អុយរលួយនៅនឹងឯងនឹងគាត់ដាក់អាងតែមួយទៅផ្ទៃពីមួយតែមួយបាទផ្ទៃពីមួយតែមួយអញ្ចឹងមិនដំបងយើងដាក់សម្រាប់មេរោគយើងដែរឃើញគេធ្វើទីទឹកស្អាតគេធ្វើស្អុយរលួយមករយយ៉ាងអត់មានមានតែធុំតែខ្លាំងតែខ្លោខ្លោហ្នឹងសម្រាប់មេរោគខ្លោហ្នឹងក៏វាចិត្តតលាក់តលាក់អពពួកបៃហាតលាក់អពពួកសាសេរ៉ាដែរបើមិនជឿសាឡបងដាក់ខ្លោមកធ្លាក់ចុះអត់អញ្ចឹងអាចទៅខ្លោដាក់ក៏បានដែរបងបែរមានអត់មានខ្លោឯងខ្ញុំអ្នកនោះឲ្យអញ្ចឹងបើអាចទៅរួចយើងចង់ទៅលេអីក៏ដោយមុននឹងឲ្យវានៅនឹងសួរតែយើងដាក់នៅនឹងសួរតែវាកោសពឯងតោះតែយើងធ្វើឲ្យមានចលនាទៀតមែនទេអញ្ចឹងកថានឹងច្រើនមែនទែនតោះតែឲ្យទឹកនោះមានចលនាឧទាហរណ៍បើសិនជាយើងចង់ទៅលេសាធារណៈដូចបងក៏សួរអញ្ចឹងអញ្ចឹងយើងអាចទៅដើមកត្រឹងខាតមកបាទមកបាច់មកប៉ុណ្្នឹងមកដាក់ក្នុងអាងយើងទៅឡើងសាធារណៈមែនទេយើងឲ្យម៉ូទ័រវិលឡើងវិលចុះឬក៏ដាំចេក2 3ធាងឬក៏ដាំចេក2 3ដុំមកតម្លាក់ចុះទៅយើងឲ្យម៉ូទ័រវិលឡើងវិលចុះ3យប់3ថ្ងៃវានឹងអាកំហាប់នឹងវានឹងសាបទៅតាមអាចលនាការដើរនេះឯងបើតបូមហ្នឹងថាបាទបើតម្លាក់បាទបើសិនតែអត់ឲ្យទឹកមិនចលនាគឺស្អុយរលួយនៅនឹងតែម្ដងសួរតែខែតិចអញ្ចឹងមានវិធីការពេលអត់ខ្ញុំអត់មានវិធីការពេលទេមានតដានស្រះស្រែអញ្ចឹងតិចវាអត់អត់អត់ប្រមាណទេអស់ច្រើនតែតាមមួយខែចុះមួយខែអត់ប្រកងអត់ចេះមានបញ្ហាទេអញ្ចឹងមានតែស្រានស្រែតែទឹកជ្រៅសុទ្ធទឹកជ្រៅយើងចុះទៅសុទ្ធតែល្ងាខ្លាំងឯងលើកលែងតែយើងឡើងលើកោកវិញមែនអត់ឥឡូវគាត់សួរមកហ្នឹងវិធីកែហ្នឹងមានតែម្យ៉ាងដាក់ទឹកជ្រៅស្រង់ស្រះជ្រៅចុះស្រះដែលហូរទឹកលោកគ្រូស្រះដែលហូរទឹកសួរតែស្រះហ្នឹងវាមានលំនឹងបញ្ហាអត់អត់មានលំនឹងបញ្ហាទេសាក់លបងមើលតែភាគច្រើនទឹកដែលហូរហ្នឹងគឺភាគច្រើនគឺទាបទាំងអស់មិនថាសាធារណៈមិនថាបេហាអញ្ចឹងស្រះដែលហូរទឹកលោកគ្រូអូស្រះដែលហូរទឹកញ៉អត់និយាយទេស្រះដែលហូរទឹកមែនទេនិយាយមិនកើតបើស្រះយើងកតាដីយើងទាំងបានប៉ុណ្្នឹងអញ្ចឹងតើអាស្រ័យលើកតាដីតាដីយើងជាប់ទឹកអត់ទៀតទឹកអត់ជាប់បើដាក់ទឹកអត់ចប់យើងចេះតែបូមដាក់ចូលរហូតសួរតែប្រកងវាបញ្ហាឯងអញ្ចឹងតើតើមានករណីទៀតឯងតើករណីមេពងឬក៏ចំសាច់បើចំសាច់ដាក់ទឹកហូរវាហួតដាក់ទឹកថែមអត់មានបញ្ហាទេអញ្ចឹងវាមានលក្ខខណ្ឌរបស់វាបើវាស្រកមួយចាំយើងដាក់ចូលទៅស្រកមួយចូលដៃដាក់ម្ដងអញ្ចឹងយើងដើមមួយទឹកក្នុងបន្ទប់ទឹកនៅផ្ទះអ្នកទីក្រុងឯងផ្ទះអ្នកទីក្រុង
ឲ្យតែគាត់មួយទឹកដឹងទៅទឹកមកវិញពេញដែរមែនទេអញ្ចឹងតើតើយើងមានអា control នឹងបានអញ្ចឹងពេលស្រោបមកចោលដៃហូរពេញវិញមកចោលដៃហូរពេញវិញអានឹងបានត្រូវចាអញ្ចឹងបានដែរដាក់អញ្ចឹងយើងមិនត្រូវវាស់រហូតទេដល់ពេលដែលស្រោបដាក់ថែមវាស់ដាក់ថែមវាស់ទៅកុំមិនទេស្រោបថែមវាស់មិនចាំបាច់វាស់ទេបើសិនជាទៅក្នុងធម្មជាតិតែបើក្នុងសបនិមិត្តបើមិនវាស់គឺដឹងថាមានកត្តាអីនេះផងហ្នឹងដូចយើងមិនអាចធ្វើតែទឹកម្ដងបងប្រហែលថ្ងៃគេតែទឹកម្ដងសួរប្រហែលថ្ងៃយើងដូរទឹកម្ដងអញ្ចឹងសួរបងឯងមួយថ្ងៃដូរទឹកម្ដងមុននឹងដូរទឹកវាអាស្រ័យលើកត្តាបងឯងតើបងឯងដាក់ចំណីប៉ុណ្ណាបងដាក់ចំណីប្រូតេអ៊ីនប្រហែលស្អុយទឹករលួយលឿនពេលណាអញ្ចឹងខ្ញុំដឹងទាំងវិនាទីដឹងទាំងម៉ោងទេណាថាវានឹងស្អុយទឹកនៅពេលណាចឹងខ្ញុំអត់ឃើញនិយាយដែរនឹងបងឯងធ្វើស្អុយទឹកពេលណាចឹងបានដូរទឹកបើដូរទឹកបើបងឯងមានកន្លែងធ្វើទឹកស្រេចហ្នឹងចាំបាច់ទៅភ័យទៀតដូរចោលទៅមែនទេបាទបូមចោលទៅលាក់មែនបូមអាចចោលទៅតែហត់ណាស់រឿងសបនិមិត្តខ្ញុំនិយាយតែប៉ុណ្្នឹងឯងភ្លេចភ្លេចអាចវល់ពេញក្រោមនឹងដូរទៅបាទភ្លេចភ្លេចដាក់កផ្លោកទៅអាកផ្លោកនឹងដៀបប្រកងដែលវាគៀបទៅលាក់ចោលនឹងស្អុយរលួយលឿនមែនតើភ្លេចភ្លេចកាត់ចែកពេញខ្លួនប្រកងគ្នាបាទអ្នកគេជីវិតថ្មីលើទឹកដីចាស់ខ្ញុំនឹងបងលក់ម៉េចខ្ញុំអត់យល់ទេសរសេរពេញតិចមកខ្ញុំអត់ដឹងដែរហ្នឹងហើយសរសេរសម័យបាទអត់ទេគាត់សរសេរអក្សរ steel នឹង steel គេសរសេរយ៉ាងហ្នឹងអញ្ចឹងបងសុំបាទពាក់ព័ន្ធអាការទិញពូទិញអីអញ្ចឹងតើខ្ញុំទៅធ្វើទីតាំងឲ្យបានសិនអញ្ចឹងបងឥឡូវទិញទៅឥឡូវក៏បានខ្ញុំមិនថាអីអត់មានទឹកដាក់ហ្មងនឹងទិញទៅយកទៅស្ងោទៅបាទតោះទៅទឹកសិនទៅទឹកបានមិនសួរយើងមានសមត្ថភាពធ្វើទឹកណាដែលចង់ចាំសបនិមិត្តហ្នឹងបើសិនជាយើងគ្មានសមត្ថភាពធ្វើទឹកឬក៏វាស់ទឹកឬក៏គុណបុកដកបុកចោដកចែកទេយើងក៏ធ្វើស្រះឬក៏ស្រែមកសំខាន់បំផុតយើងមានបច្ចេកទេសក្នុងការកម្ចាត់តុងកម្ចាត់ត្រីកម្អយមាននៅក្នុងនឹងសំខាន់បំផុតយើងពេលយើងបូមទឹកដាក់ចូលនឹងយើងត្រូវត្រង់វាប្រមាណចន់ដើម្បីកម្អយមានពងត្រីពងអីនៅក្នុងនឹងបាំងឲ្យចិត្តកម្អយមានកាកមានតុងចូលកម្អយមានត្រីចូលមានសមត្ថភាពនឹងអត់បើយើងមានសមត្ថភាពនឹងយើងមានសមត្ថភាពផលិតបានតែបើផលិតបានហើយយើងអត់ចេះស្តុបទុកអត់ចេះលក់អត់ដដែលឥឡូវដល់ពេលយើងស្តុបទុកអាងស៊ីម៉ងយើងសិតទៅស៊ីម៉ងដាក់ចូលទៅមកយប់ងាប់អស់នេះសួរតើបានផលទេចឹងតើបទតងនឹងអានឹងបដាកាន់និយាយច្រើនបងឥឡូវអាចទៅរួចមួយណាអត់តែស្ដាប់ហើយជិះក្បាលទៅវិញឈប់ចាំខ្ញុំវាចោលថងថាវាអត់មានស្រះមានស្រែបាក់មានស្រះមានស្រែទេកុំអីកុំចាំអីនាំថត់ខាតនាំតែខាតខ្ញុំនិយាយដល់អ្នកដែលចិញ្ចឹមសបនិមិត្តលើកលែងតែគាត់ចិញ្ចឹមដើម្បីកំសាន្តដូចខ្ញុំអញ្ចឹងគាត់កំសាន្តមិនឯងដឹងតែបានហ្នឹងដឹងតែរស់រស់ផ្លែចាប់ដើមងាប់ទៅរត់ទិញមកទៀតមកដាក់ទៀតទៅនឹងកំសាន្តឡើយសួរមកតាសួរដល់គាត់ថាមេពូជមកគូហ្នឹងយើងត្រូវប្រើដាក់កន្លែងទីតាំងវានៅប្រហែលទឹកហ្មងគេបងខ្ញុំមិននិយាយទាំងគីជម្រើក្នុងសបនិមិត្តជម្រើ2ទឹកទៅ3ទឹកបាទ2ទឹកចុះបើជ្រើពេកត្រូវការខ្យល់អុកស៊ីសែនបុកខ្លាំងទេណាខ្យ
ខ្យល់មានខ្យល់អុកស៊ីសែនគាត់ជាខ្យល់ស្រូបពីខាងក្រៅចូលក្នុងខ្យល់នឹងមានទូរនីតិអីគេខ្យល់នឹងមានទូរនីតិគ្រាន់តែចាប់មូលេគុលដែលនៅលើផ្ទៃទឹកដើម្បីទម្លាក់ទៅបាតក្រោមតែប៉ុណ្ណោះសួរទីមកបងតើទឹកអូមានបញ្ហាអត់បងខ្ញុំមិនដឹងទឹកអូមកពីណាផងខ្ញុំមិនដឹងទៅចឹងតើយើងដឹងពីប្រភពទឹកសិនបាទតែខ្ញុំព្រមពពុះពុះណានឹងយើងមានអីម៉ូទ័រទៅនិយាយរួចមិញហ្នឹងសោះបាទនិយាយយើងធ្វើមកឲ្យវាមានខ្យល់ហ្នឹងយើងប្រើម៉ូទ័រឬក៏មិញបាទហ្នឹងម៉ូទ័រនៅពីក្រៅខ្នងទឹងធំហ្នឹងឃើញទេបាទតើមើលម៉ូទ័រមានឃើញម៉ូទ័រអត់បាទឥឡូវសួរទៀតមកសួរបាទតើអស់អីសួរខ្ញុំក៏អស់អីនិយាយឥឡូវហ្នឹងលោកគ្រូបានធ្វើអាងឲ្យទឹកហូរវើជុំវើជុំតតគ្នាល្អអត់បាទល្អតើបើឲ្យមានភ្លើងប្រមាណបញ្ចេញឲ្យវាទៅដាក់ទៅបាទអាងមួយអស់ប្រមាណអាងមួយយ៉ាងហោចហ្នឹងក៏ដូចខ្ញុំនិយាយដែរ100ដុល្លារកុំធ្វើចឹងចឹងលើតែអាងមួយប្រមាណឥឡូវអាងវើជុំសុទ្ធតែភ្លើងមួយខែអស់ប្រមាណយើងថាមួយខែអស់30000ចុះហើយចុះ10ខែអស់ប្រមាណហ្នឹងហើយហើយវើជុំនឹងតាមមួយការ៉េនឹងដាក់បានប្រមាណប្រកងគិតមើលទៅហើយសួរតាប្រមាណថ្ងៃប្រមាណខែបានវាធំល្មមបានហូបល្មមបានលក់សួរតាវាចំណេញអត់ណាបើចិញ្ចឹមកំសាន្តអូខេទៅរួយតែបើចិញ្ចឹមដើម្បីរកលុយវិញមិនអាចទៅរួយទេឬក៏បើសិនតែយើងទិញមកយកមកលក់តអានឹងបានចំណូលចូលហ្នឹងហើយសួរចំនួនហ្នឹងក៏អូខេដែរសម្រាប់បងប្អូនដែលគាត់ចង់សាក់លបងបើសាក់លបងខាងសពនិមិត្តកុំសម័យថាយើងបានចំណូលចូលលោកបាទចំណូលចូលហើយអស់ទាំងកម្លាំងចិត្តក្នុងការធ្វើបន្តទៅមុខទៀតក្នុងការដើរដំណើរការចំកងនឹងទៀតណាតើទឹកអណ្ដូងអាចប្រើបានទេទឹកអីក៏យើងប្រើបានដែរតើតើយើងនិយាយស្ដាប់ពីដំបងយើងធ្វើអាងប្រមាណអាងសម្រាប់ស្តុបទឹកសម្រាប់កែទឹកនឹងដើម្បីយកទៅដាក់ចិញ្ចឹមបាទទឹកអីក៏យើងប្រើកានដែរអត់តែយើងកែច្នៃទឹកនឹងយកមកប្រើប្រាស់គ្រាន់តែកែច្នៃនេះក៏អស់លុយដែរបាទគ្រាន់តែធ្វើអាងដាក់ទឹកកែច្នៃហ្នឹងក៏វាអស់លុយដែរមិនបានប្រមាណថ្ងៃបានលុយនឹងត្រឡប់មកវិញពីប្រកងហ្នឹងហ្នឹងហើយសួរទៀតមកក្រែងលោបានដឹងទាំងអស់គ្នាបាទសួរឲ្យ share មួយមួយទៅក្រែងលោបានឃើញអស់គ្នាបាទខ្ញុំនិយាយអញ្ចឹងមិនដឹងថាបងប្អូនណាដែលគាត់ខឹងខ្ញុំខ្លះទេមិនដឹងទេជាពិសេសបងប្អូនមាន business ក្នុងការលក់មិនដឹងតែគាត់ខឹងខ្ញុំអត់ឬក៏គាត់លួចចេញខ្ញុំពីក្រៅឬក៏ខ្ញុំជិះម៉ូតូតាមផ្លូវក៏ដាក់មកមកតកួលឈើក៏មិនដឹងដែរហ្នឹងហើយធ្វើមិនធ្វើតែឥឡូវនេះជិះឡានវិញហើយខាត់ពេកនេះមិនហើយតកែនេះជិះមិនអានេះគេនិយាយរឿងតទឹកឡើងមកព្រឹកហ្នឹងចុះតរំរឿងចំណៃទៀតនោះណាចិត្តត្រមរឿងហូបមកវានៅមនុស្សយើងក៏ត្រូវការផ្ទះនៅមែនទេមនុស្សយើងក៏ត្រូវការចំណីហូបមែនទេប្រូតេអ៊ីនប៉ាណាហើយក៏ត្រូវការផ្ទះបាទចុះបើយើងចំណាក់ស្រះនៅស្រែយើងមិនធ្វើអីច្រើនទេមែនបើស្រះស្រែវាពិសេសបដ ாய் មិនចាំទៅធ្វើអីច្រើនដូចខ្ញុំនិយាយតែអញ្ចឹងចំណីអីក៏វាស៊ីដែរធ្វើយ៉ាងណាក៏ដោយឲ្យយើងដឹងវិធីដាក់ចំណីបាទប្រកងស៊ីប្រូតេអ៊ីនមិនលើសពី 7% ចុះបើយើងដាក់លើស 7% វាបញ្ហាអីកើតកើតឡើងចាប់បានគិតតទៀតហ្នឹងមានចំណីគេលក់ស្រាប់ទៅបងបាទចំណីខ្ញុំមានលក់ស្រាប់តែចង់ទិញប៉ុន្មានបានក៏បានដែរក៏ប៉ុន្តែយើងចង់កាត់បន្ថយទៅណាខ្ញុំមិនចង់ឲ្យចិត្តទិញអាណាក៏ទិញរហូតតែក៏ពិតខ្ញុំរៀនមកពីថៃខ្ញុំក៏ចង់ឲ្យកាត់បន្ថយដែរខ្ញុំចង់ឲ្យគិតទៅពីចំណាយនេះទេបាទ
ហើយខ្ញុំរៀនមានសាលាមែនទេដូចគេមានរៀនចិត្តថាខ្ញុំចេះមកពីថៃដែរមិនដឹងសាលានៅណាថៃក៏មិនចេះអីក៏មិនចេះផងមិននិយាយថាខ្ញុំរៀនមកពីថៃដែរខ្មាស់ខ្មាស់ខ្លួនឯងផងអ្នកដែលនិយាយតគ្នានឹងណាតើចំណៃអ្វីដែលលោកកំពុងប្រើអូខ្ញុំអត់បានបោះទេខ្ញុំក៏អ្នកសាមញ្ញធម្មតាប្អូននេះទៅបងនេះទៅទៅពេលខ្ពស់ពេកខ្ញុំអត់ចង់ហ៊ានឆ្លើយវិញទេបងដល់ហើយលោកគ្រូអានេះគេគ្រូបាទចំពោះចំណៃវិញចំណៃដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងខ្ញុំអត់ដឹងតើពុកខ្ញុំដាក់អីទេខ្ញុំទិញចំណៃមកក្រុងដាក់ក្រៅផ្ទះតើពុកខ្ញុំទៅណាតើសួរគាត់ព្រៃខ្ញុំមិនបានចាំហ្នឹងឲ្យពុកខ្ញុំដាក់ចំណៃឲ្យខ្ញុំខ្ជិលមហាសិនខ្ជិលហើយខ្ញុំចឹងពុកខ្ញុំក៏ដាក់ចំណៃសម្រាប់ចំណៃសម្រាប់ខ្ញុំទិញមកពីថៃចេញពីក្នុងសាលាគេមកទេណាចំណៃហ្នឹងវាផលិតអំពីត្រីយើងធម្មតាហ្នឹងទេបាទហើយពួកតលងពួកស្រូវទៅផ្សេងផ្សេងនឹងឯងគ្រាន់តែយកមកច្បាច់ទេណាហើយយើងគ្រាន់តែកំណត់រយៈពេលប្រហែលអាយុប្រហែលខែមិនខែអស់អាយុទៅប៉ុណ្្នឹងឯងចំណៃហ្នឹងហ៎ចំណៃសម្រាប់មានអីទេវាមិនទៅអាចំណៃធម្មជាតិយើងឯណាឥឡូវយើងនិយាយពីចំណៃដែលប្រកងស៊ីវិញបាទចិញ្ចឹមសាច់ក្នុងស្រះពេលដែលស្ទប់ក្នុងអាងទឹកត្រូវវាស់ឲ្យត្រូវដែរមែនលោកគ្រូបាទបើអត់វាស់ឲ្យត្រូវទុកតាមប្រយោគក៏វាងាប់អស់ដែរបាទបើយើងអត់ដឹងក៏វាងាប់ដែរអញ្ចឹងវាលឿនមែនតើខ្ញុំក៏ធ្លាប់ឆ្លងកាត់ដែរដែលខ្ញុំធ្វើនៅថៃដែរខ្ញុំឡាយវីដេអូនៅកន្លែងកាសឋានធំដែលមានរោងប្រមាណហិកតាហ្នឹង5ហិកតាហ្នឹងណាដែលធ្វើអាងហ្នឹងណាហ្នឹងហើយធ្វើរួចយើងអត់គិតពីអាងស៊ីម៉ងហ្នឹងយើងយកបានជាង100គីឡូជាងយកមកស្ទប់ទុកតមកយប់ងាប់អស់លេងដោយសារកតាអាងស៊ីម៉ងយើងហ្នឹងយើងអត់តាន់ដឹងអាមួយញាក់ចេញពីខ្លួនវាប៉ុណ្ណាយើងតាន់ដឹងថាទឹកឡើងប៉ុណ្ណាចុះប៉ុណ្ណាយើងអត់បានដាក់យកបណ្ដោយទៅងាប់អស់លេងមកយប់បានស្ងោទាំងអស់ការីទាំងអស់បាទโอเคចំណៃដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងខ្ញុំអត់ដឹងទេគឺពុកខ្ញុំអ្នកដាក់ទេបាទខ្ញុំមិនដឹងថាពុកខ្ញុំក៏ដាក់ដងឬក៏ដាក់ស្តែកបើតាមការពិតឬគាត់និយាយមុនក៏ថាដាក់ទាំងអស់ហ្នឹងមិនថាដងមិនថាស្តែកមិនថាអីក៏ដោយមិនថាចំណៃក៏ដោយក៏ដាក់ទាំងអស់ហ្នឹងបើពុកខ្ញុំក៏ថ្ងៃអាស្រះនៅក្រៅទេខ្ញុំហ្នឹងថាពុកអត់ប្រយ័ត្នដាក់ចំណៃសម្រាប់ឲ្យអស់2ក្រុងឲ្យអស់មួយក្រុងទៅមួយក្រុង25គីឡូថាអញខ្ជិលដាក់ច្រើនឯងខ្លាចស្អុយទឹកដាក់ត្រឹមតែអស់3ខែនោះអស់5គីឡូតែពេលបានប្រកងបាន50គីឡូវិញប្រកងត្រូវបាន150គីឡូបានប្រកងទៅ50គីឡូវិញដសាដាក់អស់តែ5គីឡូបាន50គីឡូវិញហ្នឹងហើយស៊ីអត់ដដល់មិនស៊ីអត់ដដល់នេះវាអត់មានអីស៊ីពួកវិញស្អែកវិញមានតែហ្មងបាទមានគេមកមានខ្ញុំមកដឹងដែរខ្ញុំហ៊ាននិយាយផងមិនមែនស្អែកមកជិះម៉ូតូមកវិញអានេះមកឡានវិញគឺអញ្ចឹងឡានណាគេអស់ឡានឆ្លួលអត់ទៅវិញទៅអញ្ចឹងអញ្ចឹងខ្ញុំសុំតែសិនទេបាទអត់អីខ្ញុំអញ្ចឹងលាសិនណាខ្ញុំបាទបាទមួយស្អែកពេលគេតិចតេតិចតេអញ្ចឹងអត់ចូលទៅចឹងទៅទៅបងនេះមានតោដូចគេទៅនៅមុខតិចកាយអូនណាអូនទេតាមមើលរមតោដូចគាត់តិចអូនសឡូណាសឡូរមតោដូចគាត់គាត់ម្នាក់ឯងបងឯងដូចតើឯងយក50,000ណាអូនអោខ្ជិលដែរហ៎ខ្ជិលក៏ខ្ជិលដែរគេត្រួតដើរត្រង់តូនទៅបានខ្ញុំលាសិនណាបងបើមើលមកម៉ូតូមិនឯងវិញអើមកឲ្យស្គាល់ទីតាំងបាទព្រោះអាហ្នឹងត្រូវការរៀនច្រើនមកគិតទៅអត់អីហ្នឹងហើយតែខ្ញុំក៏ត្រូវបើចង់បានពួយឡើយយើងមិនមានទឹកដែរវាអេខ្ញុំលក់ឲ្យបានតើភ័យហ្នឹងចាំទឹកទៅបានបងបាទទឹកមានតើខ្ញុំមិនដែរដាក់ទឹកផងហ្នឹង
អាចចង់យកទឹកពីខ្ញុំអីហេកុំតាន់អីពុនទៅរោណាទៅយកទឹកពីខ្ញុំយកទៅអត់ទៅយកអត់ទៅយកទៅរួចអាហ្នឹងមើលពីយ៉ាងស៊ីទឹកបានលីត2ទឹកបានលីតយកទៅយកទៅមកគូយកទៅមកគូមកគូអញ្ចឹងយើងដាក់ទឹកឲ្យវានៅម៉ែខ្ញុំចង់និយាយតាមពីដើមតែចេះប្រកបបញ្ហានៅពេលណាដែលប្រកងសក់អញ្ចឹងយកទៅប្រមាណក្តោចដាក់ទឹកមិនខ្មិចក៏ដាក់កើទឹកនឹងហ្នឹងវាអត់មានបញ្ហាតើបងអញក្នុងរយៈពេល2មួយខែហ្នឹងបងមានលទ្ធភាពធ្វើទឹកឲ្យត្រូវអត់យកទឹកផ្សេងម្ដងអញ្ចឹងមានបញ្ហាអីយកទៅដាក់បានទឹកអីក៏ដាក់បានដែរសំខាន់បំផុតបញ្ហានៅពេលដើមដែលប្រកងសក់បើវាអត់ទាន់សក់ទឹកធម្មតាដាក់បានទឹកអីក៏ដាក់បានបានទេចឹងយើងយកទៅសិនដាក់ទឹកយើងធម្មតាប៉ុន្តែជាយើងធ្វើទឹកឲ្យបានសិនដើម្បីបាទហ្នឹងហើយហ្នឹងហើយចឹងតែយកទៅបាសតែយកបានគីឡូ10គីឡូ20គីឡូរីងចោះសាក់មេពូមួយគូអស់តាមួយគូ10ដុល្លារថ្លៃកេសឆ្នាំមួយទៀត5000ទៀតវាស្មើនឹងហ្មងទេណាមិន10 25សេនហ្នឹងហើយ25សេនទៀតហើយមិនយកអត់សាក់សិនចឹងអូខេសាក់ឌីអើយអានេះបានលុយចាយអើយចាប់ប្រកបមកគូអាស្អាតមកហើយថែមមេគាត់មួយបាន3ហើយបាន3ខ្ញុំរៀនសិនទៅពេលនេះតើតើចាប់មេ2ឈ្មោលមួយគាត់អាណាស្អាតជាងគេមកយកអាណាមុំហូបហ៎យកអាណាមុំហូបហ៎បាទអានេះខ្ញុំឲ្យណាខ្ញុំឡាយវីដេអូតិចអ្នកខ្លះមកទេខ្ញុំដែរទាំងព្រឹកដែរដោយសារគាត់ទិញមុនគេណាទិញដល់ទេខ្ញុំដែរខ្លាំងបាទបងហ្នឹងហើយគាត់វិកចាប់ប្រកងគាត់មកគូផងអើយអរមកកេះណាក្បាលកេះលើនឹងក្បាលនោះដាក់ពីគូឲ្យទៅអិនដាក់ថងទៅក្បាលនេះមិនដល់កោអាយ៉ាចាប់មកនិយាយឆ្លៃដូចឯងមិនត្រាប់ពលរៀននៅទីណាបាទរៀននៅផ្ទះខ្ញុំបងបាត់តបងសក់បងសុំនិយាយពីទម្លាក់សាធារ៉ែបាទបងទម្លាក់ពីសាធារ៉ែបងខ្ញុំប្រាប់ទៅតើបងយើងយកដើមចេកជាងក៏បានដើមត្រឹងខែតក៏បានបងបើសិនតែអត់ចង់បានពពុះគូឆ្មាទៅខ្មែរបងអញ្ចឹងភ័យច្រើនតតបងនឹងដែលយកបើបងឯងថានឹងស្អុយហីមែនទេបើថានឹងស្អុយតតបងឯងយកនេះវិញបងយកដើមត្រឹងខែតឬក៏អីក៏បានដែរអាចឥឡូវយើងយកទៅគូឆ្មាតាមមុខក៏បានដែរទឹកខ្មែរក៏បានដែរបងឯងវាយទឹកហ៎បងយកទឹកនឹងវាយ3យប់3ថ្ងៃតែបើសិនតែអាំងស៊ីម៉ងអត់ងាយចុះទេបងតែបើសិនតែជោធុងជោធុងអីអានឹងលះចុះលឿនតែបើសិនតែអាំងស៊ីម៉ងអត់ងាយចុះទេដាក់ទៅឡើងវិញដដែលហ្នឹងទម្លាក់សាធារ៉ែបងហ្នឹងហើយបងយកទឹកខ្មេះក៏បានគុឆ្មាក៏បានដែរដាក់សាដាក់មកអាំងយើងអូអូមកថាធុងយើងតែមក1000លីត្រចុះគេដាក់គុឆ្មាតែប្រហែលជាខ្ទង់មកស្រប្រេបាយទៅបើយកម៉ូទ័រដាក់វិលឡើងវិលចុះ3យប់3ថ្ងៃទៅវានឹងធ្លាក់ចុះដោយខ្លួនឯងហើយហ្នឹងហើយបងរៀននៅទីណារៀននៅភូមិពីមឯកឃុំពីមឯកស្រុកឯកភ្នំខេត្តបាត់ដំបងបើចង់មករៀនមករៀនបានបាទរៀនកតេងកត្រែកត្រាអញ្ចឹងឯងមិនមែនរៀនក្នុងសាលាទេបើសាលាធ្វើមិនតន់ចេញហ្នឹងហើយចឹងអានេះបង1គីឡូ1គីឡូ1គីឡូ30ដុល្លារ1គីឡូ30ដុល្លារ1គីឡូយក1គីឡូបដោយទៅឲ្យបានហូបខ្លះចឹងមិនថាយកមេអាហ្នឹងយកបើបងទិញពូជអាហ្នឹងដែរយកអាហ្នឹងយក1គីឡូ1គីឡូទៅ60000ឲ្យយក1គីឡូទៅយក1គីឡូទៅណាគឺយកប្រហែលក៏មិនអីគឺតែ10000ទៅ1000ណាតែគេយកកន្លះគេយកតើខ្ញុំមិននេះណាធ្វើមិនថាទៅនៅប្រពន្ធលោកអើយហ្នឹង
ខ្ញុំម៉ែអើមិនសូវខ្លាចម៉ែខ្លាចតែប្រពន្ធនេះមកឈុត24ដុល្លារ24ដុល្លារអាហ្នឹងមិនវាមកសុំមួយអូទៅយកអីហ្នឹងមានតែ3ដបបងបង្កងសក់មិនចេញមកពីបញ្ហាអីនំចាប់ដាំយូរហើយទំសួរដល់កោហើយចាប់អាំងប់ហើយឆ្លងឆ្លងទាំងអស់បើតោះស្ងួតទៀតអាណាឈូណែណែណែមកឈុតលេងមកឈុតខើញនេះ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 មកឈុតនេះនេះនេះមានកែមានទាំងអស់នេះបាទនឹងមកឈុតនៅក្នុងនឹងទាំងអស់24ច្រាបបាត់ទៅកែអូខេអរគុណបងនឹងហើយបង្កងអាតាណាយមិញហ៎គឺបង្កងសោតអញ្ចឹងអឺបើសិននេះបងដាក់អាំងស៊ីម៉ងអត់ធ្លាក់ទេបងបើបងដាក់ធុងចូលធុងអីអានឹងបានធ្លាក់ដាក់អាំងស៊ីម៉ងអត់ធ្លាក់ទេ100000ហើយបងបង្កងសក់មិនចេញមកពីបញ្ហាអ្វីដែរបង្កងសក់មិនចេញមកពីបញ្ហាដូចជាបងអាចយកបង្កងមកពីណាអាយុប្រហែលបានអាចប្រាប់ដឹងអញ្ចឹងបញ្ហាគឺមកពីទី1 pH វាទាបបាទបើសិនតែពេលហាស់បានអីបានហើយអញ្ចឹងមកពីប្រកងអញ្ចឹងនឹងយកមកពីណាផងហ្នឹងទុកមួយថ្ងៃមួយយប់ដោយដាក់អុកស៊ីសែននៅតែអត់តន់ធ្លាក់ដាក់អុកស៊ីសែនអត់ធ្លាក់ទេបងអុកស៊ីសែនអត់បានវាយទឹកឲ្យវាឡើងវាចុះផងហ្នឹងបងយកប្រមាណយកប្រមាណដល់ខ្ញុំនិយាយអញ្ចឹងវិញនេះកន្លះកោរអញ្ចឹងប្រកងមិនសមិនរួចមកពីវាខ្វះកាល់ស្យូមកាបូនវាខ្វះដែលកាល់ស្យូមកាវាខ្វះម៉ង់កាណេសអញ្ចឹងតតែយើងនេះហ៎ឥឡូវតតែយើងនិយាយជិះវិញតរោអីអបស៊ីសិនទៅដបងខ្ញុំមិនដឹងថាបងមកបញ្ហាអីនឹងប្រកងគាត់ប៉ុណ្ណាផងនឹងនិយាយមិនត្រូវទៀតណាតាំងតាំងអាយុប្រកងប៉ុណ្ណាផងខ្ញុំនិយាយឆ្លើយឆ្លើយដូចមិនត្រូវសោះតគាត់ប្រាប់ពីប្រកងនោះអាយុប្រមាណយកមកពីណាអានឹងមិនដឹងបានកែបញ្ហាកើតព្រោះយើងនិយាយទៅពីបញ្ហាវាមិនត្រូវទេណាមកបងបើយើងត្រូវប្រើអាងស្តុបបង្កងចាំមួយថ្ងៃមួយចុះបងបើបង្កងអត់ពងមកពីបញ្ហាអីដែរនោះចាប់ដើមសួរអ្នកបង្កងអត់ពងហើយនោះបើខែហ្នឹងបង្កងអត់ពងទេខ្ញុំនិយាយពីបញ្ហាខែហ្នឹងបើខែហ្នឹងខែត្រជាក់វាអពាក់គ្នាទេដែរធ្វើអាងស្តុបបងមានតែបញ្ហាតែមួយទេបាច់ចាំតម្លាក់វាក៏បានដែរបងបើវាលាក់អាចដែលសាធារាយឡើងខ្ពស់បងដល់សាអាងស៊ីម៉ងឥឡូវបងចាំមកផ្ទះសិនមកនឹងមកផ្ទះផ្លែតមកចាំឲ្យខ្ញុំធ្វើឲ្យមើលធ្លាក់អត់ខ្ញុំមិនដឹងនិយាយថាម៉េចទេណាបើអាងបងឯងជួយថតរូបអាងបងឯងឲ្យខ្ញុំមើលតិចមកហើយចាំវាស់បញ្ហានៅក្នុងអាងបងឯងផងមកអត់មានមីអត់មានឈ្មោះទេណាអញ្ចឹងខ្ញុំអត់ស្គាល់នេះដែរបើដាក់អាពួកអស់នឹងអត់ធ្លាក់ហើយខ្ញុំនឹងនិយាយថាម៉េចទេនេះបងមិនចាប់ឈ្មោះមិនចាប់ឈ្មោះទេអាយុ4ខែយកមកពីកំពង់ឆ្នាំងវាអត់សក់ហើយងប់បដងមួយតលតាំងអស់តើយើងត្រូវធ្វើដូចម្ដេចអូកំពង់កងយកមកពីកំពង់ឆ្នាំងហ៎កំពង់ឆ្នាំងមកពីម្ចាស់ណា
បើសិនជាម្ចាស់មួយនេះកំពុងឆ្នាំងដែលគាត់ផលិតបានខ្លួនឯងតែកំពុងឆ្នាំងអ្នកផ្សេងខ្ញុំអត់ដឹងទេតែបើសិនកំពុងឆ្នាំងបុរសម្នាក់នេះឈប់ឈប់ខ្ញុំរកឈ្មោះគាត់សិនបើសិននិយាយពីអ្នកផ្សេងអញ្ចឹងឈប់ឈប់ឈប់ខ្ញុំរកឈ្មោះគាត់សិនបើសិននិយាយពីបងម្នាក់នេះគឺគាត់ផលិតដោយខ្លួនឯងអញ្ចឹងធានាគុណភាពបាទបើយកពីបងម្នាក់នេះនេះបើយកពីបងម្នាក់នេះឈប់បើយកពីបងម្នាក់នេះនេះឈ្មោះអីទេគាត់នៅផ្សារអីគេគាត់នៅផ្សារញ៉ែបើសិននេះគាត់នៅផ្សារញ៉ែគាត់យកពីបងហ្នឹងគឺគាត់ផលិតនៅខ្មែរនឹងអាចទៅរួចបើសិននេះយកពីអ្នកកំពង់ឆ្នាំងច្រើនគ្នាខ្ញុំមិនដឹងទេភេទច្រើននេះគេយកប្រកង14ខែស្រុកខ្មែរយើងអត់តមានណាគេផលិតប្រកង់បានប្រកង់មេពូសម្រាប់លក់ខ្លួនឯងផងហ្នឹងអញ្ចឹងមានតែគេយកមកពីថៃអញ្ចឹងភេទច្រើននេះប្រកង់ដែលយកមកពីថៃភេទច្រើនគឺមិនអាចមានពងបានទេព្រោះដោយសារកត្តាចំណៃណា36អញ្ចឹងបងចំពោះបកងវិញខែតិចគឺវាអត់ពាក់គ្នាទេសូម្បីចំណៃក៏វាមិនស៊ីដែរខែតិចក្រោម23អង្សាទៅចាំពីឡើងត្រង់ដល់ពេលដែរទៅនឹងឯងចំពោះបកងដែលយកពូជមកពីថៃខ្ញុំនិយាយតែប៉ុណ្ណេះណាអញ្ចឹងកតាច្រើនមែនទែនខ្ញុំអត់ហ៊ាននិយាយទេវាប៉ះពាល់ដល់អ្នកដតីក៏វាច្រើនដែរតែខ្ញុំនិយាយកាន់តែខុសមិនមែននិយាយកាន់តែត្រូវកាន់តែនិយាយកាន់តែខុសយកមកពីកំពង់ឆ្នាំងកំពង់ឆ្នាំងតើគាត់នឹងផលិតនៅស្រុកខ្មែរឬក៏គាត់យកមកដល់ស្រុកខ្មែរមកលក់ស្រុកខ្មែរអញ្ចឹងរាល់ថ្ងៃនេះកំពុងតែវឹកវរក្នុងការនាំចូលច្រើនមែនទែននឹងហើយបងត្រូវបងភាគច្រើនពួកគេយកមកពីថៃលក់ថោកថោកនឹងហើយវាជារឿងពិតតែម្ដងខ្ញុំមិនដឹងធ្វើម៉េចទេព្រោះស្រុកខ្មែរយើងសួរបងប្អូនអ្នកដែលគាត់ចិញ្ចឹមទៅអ្នកដែលផលិតបានមានតែប្រមាណអ្នកហ្នឹងបាទមានតែប្រមាណអ្នកទេដែលគាត់ផលិតបាននោះអញ្ចឹងបើសិនយកប្រកងមកពីថៃខ្ញុំអត់និយាយតែម្ដងភាគច្រើនបើសិនជាឃើញប្រកងគាត់ស្អាតស្អាតពូរីងឃីវឃីវល្អល្អចាំមើលប្រកងនឹងគឺគ្មានសមត្ថភាពមានពងទេបើអាចទៅរួចតើតើយើងដឹងពីប្រវត្តិប្រកងសិនណាបាទប្រកង4ខែស្រុកខ្មែរគឺធានាហ្មងពងមេមួយយ៉ាងហោចណាក៏បានពី350ទៅ450ដែរ450ក្បាលដែរក្នុងមេមួយតែបើសិននេះមេនឹងពេញវ័យហើយមិនព្រមពងមិនព្រមអីតែបើខែនេះខ្ញុំអត់និយាយទេខែនេះវាអត់ពងទេខែហ្នឹងហ៎ព្រួយខែហ្នឹងវាជាខែដែលតិចអញ្ចឹងវាអត់ពាក់ឈ្មោះទេមិនមានឈ្មោះពាក់ញីមិនឈ្មោះពាក់ញីមេពាក់ឈ្មោះអញ្ចឹងបើសិននេះចង់បានប្រកងល្អតើតើយើងដឹងពីប្រវត្តិសិនមេអត់ឈប់ហូបបាយទេអីអស់មិនភ្លេចហូបបាយមែនតាអេតើក៏ភ្លេចហូបបាយម៉ោង1ហ្នឹងភ្លេចហូបបាយចឹងភ្លេចជ្រឹមជ្រឹមណាស់បើងាប់យកមកអោយខ្ញុំតងាប់វិញខ្ញុំចាញ់លួយអោយទាំងអស់អើយចុយប្រពន្ធខ្ញុំសាហាបើងាប់ខ្ញុំចាញ់លួយទាំងអស់តើក៏បដាអូប្រពន្ធខ្លាំងជាងម៉ែខ្ញុំទៀត
តកោអូវាកាត់ចៃទៀតហើយអូខេកាត់ចៃមកពីអញ្ចេះកាត់ចៃមកពីគេអត់តាន់ផលិតសាប៊ូគាត់សក់អាចារ្យឲ្យឧបករណ៍អញ្ចឹងចុះបងវាកាត់ចៃទៀតអូវាកាត់ចៃកាន់តែគប់ទៀតហើយចឹងបើសិនជាវាកាត់ចៃមកពីមូលហេតុទី1កតាអីគេយើងចង់សម្លាប់វាងាយទេយើងយកប្រកងនឹងមកយើងដាក់ទឹក10លីត្រមកអេដាក់ទឹកតែ5លីត្របានហើយអឺដាក់ទឹក10លីត្រក៏បានដែរដាក់ទឹក10លីត្រមកដាក់អំបិល1គីឡូមកទឹក10លីត្រអំបិល1គីឡូមកយើងកូរវារលេងអំបិលអស់ទៅចាំយកប្រកងទៅត្រាំរយៈពេល3នាទីទៅ5នាទីចាំលើកលាងឲ្យស្អាតនោះលើកទៅវិញមកវានឹងជ្រុះចៃអស់ហើយបើខាងក្នុងម្លប់វាមានផលប៉ះពាល់អត់បងអត់មានផលប៉ះពាល់ទេអូនយកមកទៅមើលស្រាប់បាទអាងក្នុងម្លប់អត់មានផលប៉ះពាល់ទេដូរឡើងបាទបាទចាំមើលមកម្ដងទៀតព្រមងពីទៅចូលរៀនអូខេអូខេនៅតែញុំអញ្ចឹងមកញឹកបងតែគุยគិតថាមើលស្អែដល់ស្រែបងគាត់នៅថ្ងៃហ្នឹងហើយបាទមកគាត់តែចាំទៀតឈប់យកបង្កងស្រុកគេមកចិញ្ចឹមទៅបងប្អូនត្រំតែ2ឆ្នាំជាងទៀតស្រុកខ្មែរសបោហើយអូយមានណានេះផលិតនឹងហ្នឹងបដោយញុំសង្ឃឹមតែបងភ័ក្រនៅបាត់ដំបងទេហើយសង្ឃឹមតែលើបងពប់នៅអីគេដេកចេះទេអូនណែយកមកដាក់ដល់ឲ្យគិតចូលចាំយកមកសាអត់មើលហ្នឹងហើយទ្រាំតិចសិនទៅអ្នកស្រុកខ្មែរកំពុងតែប្រឹងផលិតហើយអ្នកដែល business ក្នុងការលក់គាត់ក៏ប្រឹងយកមកលក់ច្រើនដែរហើយអ្នកបងប្អូនអ្នកដែលទិញក៏ប្រុងតែចាំតែចេះអស់លុយទៅបាទអូខេគាត់ហ្នឹងបងលីទៅច្រើនបាទតែមុនញោមតែមុនហ្នឹងបងខ្ញុំមកពេលទៅចូលរៀនបាទអូខេអូខេខ្ញុំទៅដែរនេះទៅដែរនេះតោះរួមមកហូបបាយសិនហេវបាយចឹងអូខេសុំប៉ុណ្ណេះសិនណាហេវបាយហ្នឹងប្រើភ្លើងអាគុយបងអត់មានទេអានោះម៉ូទ័រមែនអានោះម៉ូទ័រខ្ញុំ